បាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងប្រចាំទីក្រុងឡូវែលរដ្ឋម៉ាស៊ីឈូសេតផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30នាទីទៅម៉ោង 9យប់ខ្ញុំបាទវ៉ែនវឌ្ឍនាហើយខ្ញុំបាទអ៊ុងរិទ្ធីបាទលំដាប់តទៅនេះសូមជូនមេត្តាការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី 9 ខែមេសាគ្រិស្តសករាជ 2012បាទព័ត៌មានជាតិព័ត៌មានអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកអ៊ុងរិទ្ធីនេតិកំណាប់ជាមួយអ្នកគ្រូផាណានិងមានការចូលរួមពីសំណាក់លោកទីប្រឹក្សាក្រុងឡូវែលគឺលោកនួនវាសនាហើយនិងមិត្តភ័ក្ដិរបស់លោកហើយមួយទៀតគឺលោកកែមសៀវដែលជាប្រធានគណៈបកសំរងស៊ីប្រចាំ រដ្ឋ Massachusetts លោកគុននឹងចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរនៅរាត្រីនេះហើយទីបញ្ចប់នឹងមានវេទិកាមតិវិជាពលរដ្ឋបាទបាទលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីនិងប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងខ្ញុំដូចតទៅហើយខ្ញុំសូមបកគលនាទីនេះទៅដាក់ទៅឲ្យលោកអង្គរិទ្ធីដើម្បីអានព័ត៌មានដំបូងបាទបាទខ្ញុំដែរសូមបញ្ជាក់ថាមិនមែនតែលោកកឹមស៊ីគឺថាលោកតរយុទ្ធហើយនឹងចរន្តថាប្រំមកពីខាងខ្មែរថោនក៏ចូលរួមនៅក្នុងយុគនេះបាទខ្ញុំដែរសូមលើកព័ត៌មានតាមគេហទំព័ររបស់វិទ្យុសេរីដែលចុះផ្សាយចាំងថ្ងៃទី 9 ខែ4កន្លងទៅនេះបាទស្រីអំពីសង្គមស៊ីវិលជិត20ស្ថាប័នជួបប្រជុំតវ៉ាឲ្យរដ្ឋាភិបាលបញ្ចុះតម្លៃប្រេងសាំងអង្គការមិនមែនរដ្ឋាភិបាលជិត20អង្គភាព ជួបជុំគ្នាតវ៉ានឹងដាក់ញត្តិជូនលោកប្រធានរដ្ឋសភាស្នើឲ្យរដ្ឋាភិបាលបញ្ចុះតម្លៃប្រេងសាំងពីចិត្ត6000រៀលឲ្យចុះមកត្រឹមតែ4000រៀលក្នុងមីលីលីត្រតម្លៃប្រេងសាំងនៅតាមស្ថានីយ៍ប្រេងឥន្ធនៈមួយចំនួននាទីក្រុងភ្នំពេញគិតត្រឹមតាំងពីថ្ងៃច័ន្ទទី 9 ខែមេសាមានតម្លៃ 5,650 ក្នុងមីលីលីត្រប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវងពៅថ្កោលចំណោមអង្គការមិនមែនរដ្ឋាភិបាលជិត20អង្គភាពដែលធ្វើការតវ៉ានោះបានឲ្យដឹងក្នុងសន្និសីទកាសែតនៅមុខមន្ទីររដ្ឋសភាបន្ទាប់ពីដាក់ញត្តិជូនរដ្ឋសភាថាពួកគេនឹងដឹកនាំធ្វើមហាបាតកម្មទូទាំងប្រទេសបើសំណើបញ្ចុះតម្លៃប្រេងសាំង ពីរដ្ឋាភិបាលមិនរវល់អើពើនោះឡើយលោកបន្តថាការទាមទាររបស់សង្គមស៊ីវិលមន្ត្រីរាជការសិស្សនិស្សិតនិងប្រជាពលរដ្ឋពេលនេះគឺចង់ឲ្យរដ្ឋាភិបាលបញ្ចុះតម្លៃប្រេងសាំងឲ្យបាន4000រៀលឬឲ្យស្មើប្រទេសជិតខាងកម្ពុជាមានប្រទេសថៃនិងប្រទេសវៀតណាមជាដើមប្រទេសថៃសាំងមួយលីត្រមានតម្លៃ1ដុល្លារក្បៀស20ពំពិល និងវៀតណាមមានតម្លៃ1លីត្រ1ដុល្លារ5សេនគេហទំព័រក្រុមហ៊ុនប្រេងឥន្ធនៈកាលតិចបានបង្ហាញដោយអង្គការសង្គមស៊ីវិលបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានយកពន្ធលើថ្លៃប្រេងសាំងចំនួន 35% ក្នុងតម្លៃសរុបប្រេងសាំង1លីត្រនិងយកពន្ធចំនួន 22% ក្នុងតម្លៃសរុបប្រេងម៉ាស៊ូត1លីត្របាទ បាទបកប្រឆាំងស្វាគមន៍ការវិវត្តនយោបាយនៅភូមាតែថាកម្ពុជាដើរថយក្រោយចូលរួមការស្វាគមន៍ការផ្លាស់ប្តូរនយោបាយដោយសម្ពាធពីសហគមន៍អន្តរជាតិក្នុងប្រទេសភូមា
ក្រុមមេដឹកនាំគណៈបកជំទាស់ក្នុងប្រទេសកម្ពុជានិយាយថាកម្ពុជាត្រូវការការផ្លាស់ប្តូរមួយដោយគ្មានការបះបោរនិងការរួបរួមគ្នារបស់ក្រុមមេដឹកនាំនយោបាយកម្ពុជាដើម្បីបម្រើប្រជាពលរដ្ឋ ជ័យលាភីពានរង្វាន់នៅអែលសន្តិភាពដែលត្រូវមេដឹកនាំយោធាភូមិជាប់ដាក់គុកក្នុងផ្ទះអស់ជិត 20ឆ្នាំគឺលោកស្រីអង្សានស៊ូជីនិងគណៈបកសម្ព័ន្ធភាពដើម្បីលទ្ធិប្រជាធិបតេយ្យដែលហៅកាត់ថា NLD របស់លោកស្រីបានឈ្នះអាសនៈចំនួន 43ក្នុងចំណោម 49អាសនៈដែលត្រូវប្រកួតប្រជែងក្នុងការបោះឆ្នោតបំពេញបន្ថែមជ្រើសរើសសមាជិកសភាកាលពីថ្ងៃអាទិត្យ ក្រុមមេដឹកនាំបកជំទាស់ក្នុងប្រទេសកម្ពុជាចាត់ទុកថាដំណើរការកែតម្រង់របបនយោបាយក្នុងប្រទេសភូមាជាលើកដំបូងគឺកើតឡើងដោយសារសម្ពាធសហគមន៍អន្តរជាតិនិងឆន្ទៈអ្នកដឹកនាំនយោបាយរបស់គេផងដែរលោកកឹមសុខាប្រធានគណៈបកសិទ្ធិមនុស្សបានអះអាងថាចរន្តក្នុងប្រទេសកម្ពុជាផ្ដល់ជំរឿសពីរដល់មេដឹកនាំកម្ពុជាបច្ចុប្បន្នគឺត្រូវរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ នឹងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រខាងមុខដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវឬមួយប្រឈមមុខនឹងការបះបោរខ្ញុំជឿថាប្រសិនជាគណៈបកកណ្ដាលអំណាចគាត់នៅតែរឿងរុះការបោះឆ្នោតមិនប្រក្រតីទៅដោយសេរីយុត្តិធម៌ត្រឹមត្រូវចរន្តប្រជាពលរដ្ឋខ្មែរភាគច្រើននឹងងាកទៅរកការបះបោរដើម្បីផ្លាស់ប្ដូរលោកកឹមសុខាអះអាងថាប្រទេសភូមាមានការកែតម្រង់ទៅតាមសហគមន៍ អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកដែលចង់ឃើញប្រទេសភូមាដែលនៅជាប់ប្រទេសចិនកុម្មុយនីសដើរទៅរកលទ្ធិប្រជាធិបតេយ្យយើងឃើញថាចរន្តដែលតឹងរឹងដោយពួកមេដឹកនាំយោធាភូមិមនឹងចាប់ផ្ដើមទទួលសម្ពាធពីសហគមន៍អន្តរជាតិហើយក៏បានធ្វើការរៀបចំការបោះឆ្នោតមួយដែលឆ្លោះបញ្ចាំងឆន្ទៈប្រជាពលរដ្ឋអញ្ចឹងបានអ្នកស្រីអង្សានស៊ូជីជាប់នឹងដូច្នេះហើយនៅកម្ពុជាយើង គណៈបកកណ្ដាលអំណាចក៏ត្រូវឆ្លោះបញ្ចាំងឲ្យសហគមន៍អន្តរជាតិឃើញថាការបោះឆ្នោតខាងមុខមានលក្ខណៈត្រឹមត្រូវយុត្តិធម៌ផងដែរលោកសូរិនពិនសវណ្ណអគ្គលេខាធិការសមាគមអាស៊ានបានអះអាងប្រាប់ក្រុមអ្នកយកព័ត៌មានកាលពីថ្ងៃច័ន្ទថាការបោះឆ្នោតក្នុងប្រទេសភូមាជាការអនុវត្តតាមប្រជាធិបតេយ្យដោយបានប្រព្រឹត្តទៅដោយរលូនមានរបៀបរបបនិងការចូលរួមច្រើនពីក្រុមអ្នកបោះឆ្នោត ជាថ្មីទៀតសង្ឃឹមថាបញ្ហានេះនឹងផ្ដល់យ៉ាងសំខាន់ចំពោះការផ្សះផ្សាជាតិនិងសមារណកម្មប្រទេសភូមាទៅក្នុងសហគមន៍អន្តរជាតិលោកស្រីអង្សានស៊ូជីធ្លាប់ឈ្នះឆ្នោតក្នុងកាលពីឆ្នាំ 1980 តែពុំត្រូវបានមេដឹកនាំយោធាភូមាផ្ដល់អំណាចឲ្យទេលោកស្រីត្រូវគេចាប់ឃុំក្នុងផ្ទះហើយដោះលែងវិញនិងត្រូវចាប់ឃុំជាបន្តបន្ទាប់រហូតមកទល់ប៉ុន្មានខែថ្មីនេះ ហើយជ័យជំនះកើតចេញពីការបោះឆ្នោតបំពេញបន្ថែមចុងក្រោយដែលគណៈបកលោកស្រីទទួលបានចំនួន 43 អាសនៈទល់នឹង 664 អាសនៈសរុបនោះត្រូវគេអះអាងថាគ្មានសម្លេងគ្រប់គ្រាន់ក្នុងការកែប្រែគោលនយោបាយដឹកនាំប្រទេសបានទេទោះជាយ៉ាងណាក៏ដោយលោកសុនឆៃអ្នកតំណាងរាមនៈនៃគណៈបកសមរង្ស៊ីបានថ្លែងថាការបោះឆ្នោតដែលអាចទទួលយកបានក្នុងប្រទេសភូមា ធ្វើឲ្យមានការផ្លាស់ប្តូរនយោបាយក្នុងរយៈពេលរាប់សិបឆ្នាំរបស់ភូមាហើយទទួលបានការអបអរសាទរពីសហគមន៍អន្តរជាតិហេតុការណ៍ដែលកើតនេះគឺបានបង្ហាញពីឆន្ទៈអ្នកដឹកនាំអ្នកនយោបាយសំខាន់ជាពិសេសអ្នកដឹកនាំប្រទេសភូមាដែលមានឆន្ទៈចង់រៀបចំប្រទេសខ្លួនឲ្យស្របទៅតាមរបៀបផែននៃលទ្ធិប្រជាធិបតេយ្យហើយការងារដែលអាចកើតមានមកដល់ពេលនេះ គឺដោយសារតែមានការជំរុញពីអន្តរជាតិនិងអ្នកដឹកនាំរបស់ប្រទេសនេះបានជជែកគ្នាដើម្បីរកផ្លូវដោះស្រាយក្នុងការគិតគូរពីប្រទេសជាតិរបស់ខ្លួនលោកសុនឆៃបានអះអាងថាអ្នកនយោបាយនៅកម្ពុជាមានការកំទេចគ្នាជាជាងការគិតគូរពីការពីអនាគតការបម្រើសេវកម្មដល់ជាតិនិងភាពរុងរឿងរបស់ប្រទេសនោះទេជាជំងឺដែលមានរ៉ាំរ៉ៃនៅក្នុងចំណោមជួរអ្នកដឹកនាំរបស់ខ្មែរយើង ដែលហាក់ដូចជាមិនបានរៀនសូត្រអំពីប្រវត្តិសាស្ត្ររបស់ខ្លួនពេលកាន់អំណាចគឺអ្នកដឹកនាំគិតតែពីការខំប្រមូលអំណាចមកកាន់កាប់ដោយផ្ទាល់ហើយភ្លេចគិតអំពីតួនាទីរបស់ខ្លួនចំពោះជាតិនិងចំពោះប្រជាពលរដ្ឋនឹង
hơi kết tại bị công tích khí đảm bây âm nà cho bọc luôn nô. Lục xôn chạy, thay dùng tờ lưu ca đại mê đặc nôm cả nạ bạc chùm tùa cư lục xôn răng xì. Trời rìa riêng bên ai vươn mọc căn bởi tế Campuchia đòi xa vầy muối. Đại môn trây cả nạ bạc chùm tùa chặt tục tha chìa ca prao pra bộ bọn tờ lạ ca đạ tùa lục xôn răng xì. Chiếng đọc cho nam đòi xa ca đọ đông rồi bằng cổ bồn đàn Campuchia Việt Nam. Khăn ông khét xoay riêng cả bị trong khai trong cho nam bị bọn bằng buồn. Hồi cả nạ bạc cổ bồn bởi tế ca nằm nay tại mình anh chiên tờ rộp hiếp đạch cả. Nhi chìa rương mùi đài cua ai khó mạ yên hồi chìa rương mùi đài cua ai bùi bà rộm. Đôi khăn ông mình chạy khăn đảm. Nếu khăn ông bê đài bởi tế phu mìa thu lọp tờ bàn chào bà càn thá. Chìa bởi tế mùi đài tờ tù rộng nơi ca chi chọn bị Krom kan om naj, yu thi e lau kê hạ đô chi tù tùl op o sa tố, hai miên ca kết om pi ca chui api vọt bà tê ni, nâng ca thu mi vi nê yôk tôn nâng khăn ông bà tê. Tái dương, Campuchia hạ đô chi đào thòi kháu, miên ca krup krong bà tê bà mô lom naj tư khăn ông kân nạp đầy nẹ đặc nòm. Kân nạp bạc kan om naj cư kân nạp bạc bà chi chôn Campuchia rô bò lục nê yu ron bần trey hôn sàn, kan om naj chiêng 30 châm năm hai, Đại công minh trái cả nạp phạm chúng tôi bàn chặt tốt thà bàn thua ai bởi chia thập tay đào thòi cả rồi rùm lốp sát thị mà nụ phiếp tôn trìa này nị tệ rốt cả thua tốt bốc mà nênh nơi dô bài lửa công nẹ chúng tôi rất thấp bật sợi phiếp này cả bằng chênh mặt tế cả bằng đánh bố rốt chênh bì lùm nơi thán cả rớp ô dốc đầy thả lý nâng cả bà mô lùm nai lưu bọc cô lùm nẹ nâng phạm phụ chế đạo Đại bán công trô lục sợi ông sàn xù chi chênh nhạc chân nào Lục chiếm dịp môn trái tròn của cả nạp bạc cổ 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 tế nâng chiến nét đâm nàng riêng mà nè bàn á áng cả nạp bạc cổ cổ xong một phê tố bàn á áng thả cả nạp bạc cổ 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 tế bàn thua cách cả tràn tại lục thả chỉ rương chiếm mần ruột bì ca mần bên chật bì ca rì con lơ rương châm rông châm rạc là bì xâm nạ bạc đồ tây tiệt Ní chìa vạp bà thua rô bò cả nạp bạc đèl chanh chân nào rương nâng chì rương thoa mà đá tế tại dương nâng thua giang ná Phụng rừng bằng thay em bị bình nít tỏ tầm mục khổ nông ca thư giang na. Đảm bây ai lịch thị bà chìa thập tay rít đô đà là hơi trợ bàn phụng rừng chìa bằng tỏ bằng tỏ bằng thay em tiệt. Lục chiếm dịp, bàn áng tha cả nạp bạc bà chàng trợ thư giang na ai chân nha chân out. Chìa chiêng rít cun cả nạp bạc lục nâng ca sau môi an trạng chiếc đạng xâm biệt rương tha miên ca bằng lòm chân out nô. Lục áng tha chìa rương bằng ai tờ ruộng đô tê bà tê Campuchia. Bác tù liên trong phụ an trạng chiết, hỏi cả bó chân áo tiết cứ không miên cả bằng lòm tê. Đói xa thả miên cả châu ruông phì nẹ sân kết cả chiết, an trạng chiết nâng đầm nàng cả nạp bạc nì mùi đàl châu ruông bà cụt bà chênh. Lục chiếm dịp bàn bàn thaym tha bà nhà hà châu khăn ông bà tê, rồi bỏ lục xóm ràng xí cứ à sài tờ lơ khluôn quát, đàl trâu trừ rứ, cứ tẹ tôn khang sạp phía rư lúc nè dụ ròn bàn trời hồn sàn. Đảm bây giờ miền ca lược lên tù bì prèm hạc sát. Rứ có châu tù tuôn tù tam sàl đầy ca tù là cá để cắt tù bì rương bẹp bọn nâng bánh hà bụng này nụ. Bà tế Campuchia cường nâng riêng châm ca bọ chân áo chứ rứ krom prực xa khôm sân cắt nơi thang ngay tì bây khai mì thân á chân ám bì bọn đập bì. Hồi ca bọ chân áo xa có nơi chân ám nơi thang ngay tì mô phơi bầm bấy khai cả đá chân ám bì bọn đập bầy bạt hồi nhóm xông Tì về tất cả này, chúng đó lúc ông được rượt thi vinh mà đoàn bạn. Chúng chết đàm phía trách rút nơi đồng bọn bây phụ nông nơi nông sọc, mô bằng khách có con bà này đang thả. Nếu muốn xa mai xong kìm, chỉ vật rút nơi bà chăm thay đổi bộ quốc miền phiếp sát nào cho môi sát đồng rây nà. Bộ quốc chẳng pra sát đồng rây chỉ dân chùm ní, đồng bây thuốc đồng nào cho lòng cắt phí đồng bọn môi tới đồng bọn môi chỉ đàm. Bọn tay bà chăm bọn bộ quốc bà chỉ khách đồng rây tử vinh. Nóng miên cái đầy bụi bà rộng châm phô sát bà đầm rây đã phá áo chanh phí phê thông mọc bụi Thứ đánh chuồn bọc nóng bà mau y rô bọc viê nóng bà mplan phá lâm nằm rô bọc phô quát nóng phùm thay mệt phong Nè châm niên kháng áp phí rạ sát đầm rây nơi Campuchia bàn sân đề thàn thà Bà nhà ní bàn đá mọc phí ká phê chơ thông chết chỉ lạc nạ trông trí thông Nâng ká sang sang tùm nộp bà rìa kí sĩ nơi Campuchia Nóng đầm bọn nộp Sát âm rây đại nơi xe xo tạch tuổi, nhưng còn bông miên ông gặp ca krau rạch thao bà chùi ạ phê rạ nô. Bạn pháp đô tì lâm nơi phí đâm bòn mùi, đại vi thơ lọp rôc xì nhật nhọp, nực nông ngon mong phí chân nằm trong krau kháng này.
ของลองปีชนามกล่าวนี่เนี่ยภูมิเพียรเนี่ยภูมิจนเจ็บเพียรใจในภูมิไพรสวายไพรสวายคมทมอโดนปืนสกทมอบางขัดกอกกองบานไอดังถาวงน้ำไรขนมมวยวงมวยวงเป็นประมาณเจียงสามสกบาลบานโจมอกซีดำน้ำเนี่ยภูมิในดำบ่อนุปกติมันต่อถ้าปีจมวันมุนดำไรดังนุวิรุณในขนมปริจเรขนมประจุขนมทอมทอมช่ายปีภูมิบรรทายปัจจุบันปีบานอารุจังปีปรีมกรมคานดอกการุณในหนังซีดำน้ำสายจำกากระใบภูมิและสกหนังดังปริเนี่ยดาลบาดปรีหนังเนี่ยจำจำกาไทม์เตียพองสตรีจนเชียดจองชมัวปีเชนบานในเยธาดำไรดอลไฮลุกเอ้ยขยมปีชนามเตอร์ดำมันตอนบานปีชิงอามพอมแบบหมกบอยคริกตีคเป็นซาลไอตีกิจจำกามวยปรามปรามมวยวงบานพอลบานหมกไตเชียงรับบาวไตปนนอเพื่อคลวนไฮกับบอยอาเหมือนตอนเพื่อคลวนกับบอยบานยัยปีโดงสลาไม่เออมีมีคริกตีอ๋อไฮเมียนบานซาลไอตีมีดองไปกัดดองมีสลาไปกัดสลามมีบาสเตอร์ในโรงนาเวทีกระบอกกระเวงโรงไอ้นั่งแบบเบาติดติดโอ้ยยำบารมแต่แบบเบาสเตอร์คำทำเจตเต้แต่ต้องลงปัญหาในประเทศกรมในอัปเรตดมไรกัมพูชีในองค์การสัตว์ป่วยนังรบจีดอันตรายจีดโลกจีเวเรียมีประสาทขนมระยะปีประมาณเจ็ดปีชนามคนเรามันนี่ดำไรในจูบพรมกระวางปัจจิบอาลเจนพีดำบอลปริสรางทมทมจบมกดำบอลจำกาดบอลเนสกจานปิดแมนจีบเซในสกมวยจำนวนในขายกอกกองมินโดจีสกทมอบางสแรมเบลกำปงสลากรีซาโกนังสกบุตรมซาโกจีดามลูกบ้านในดังได้ถ่าดำใบตบสกัดปัญหานี่องกาลูกบ้านปอลในอปกรสำหรับดังดำไรหรือทัวเอาดำไรคลายมวยจำนวนดาวประจีบุรอดอปกรทางโน้นมินโดจีกำจุดบังพาวดำบองกิสเนบังทมอสอิจดามปนแต่ประจีบุรอดบ้านในดังถ้าอปกรทางโน้นมีประสิทธิภาพบ้านแต่หมดดองปีแต่ปนนอกปีกราวเทียดดำไรวีดังวีก็เล่นคลายอปกรทางโน้นเทียดไหลลูกเชียวได้บันอาอังถ่านในปีตะเกียบจับกำรงสร้างสังวารีกิสเนในดมอนุดมไรนังเบอร์เตอร์ดอกกันในดาวบริบบเวียเชียมันคานหายสถานอภิเพย์ปลุยนังดมไรนังกัดบันทอยเชียบันต่อบันตัวบานประเทศกัมพูชาบานบรรจบกับประชุมกัมพูลาเซียนเลือกตีมาเผยในทั้งไงตีบุญใครไม่ทราบประกอบดอยจุกเจ้กล่าวไปบานดำนาคากัดประชุมนี้จะไปทั้งไงตีปีใครไม่ทราบกล่าวกัดการเปียสันติสกหนึ่งสำหรับทนอบสาธารณะอย่างตั้งรังบำพอดลงในยุรันบรรทัยฮุนเซนในทั้งไงตีบุญใครไม่ทราบฉน้ำปีปอนดอกปีบานเอาดังท้าประเทศกัมพูชาขนมเนียมจีประเทศอาเซียนในฉน้ำปีปอนดอกปีนี้บานเลือกโยกปัญหาจมลู่ในสมดจันทร์ขังทบงมองไปเพียซาดำใบดอกสายในขนมโรเบียเวเรียในขนมกัจประจุมกัมพูลาเซียนเลือกตีมาเผยได้เติบบานบรรจบในปีนี้ดอยเมดักนอมประเทศสมาชิกอาเซียนจำนวนดอกบานไอกระเพียบคณิธาหนึ่งบรรทออดอกสายจมลู่ดอยซ้อนเตวิธีโรเวียงอาเซียนหนึ่งจันในทั้งไงดอกได้ในได้ลูกฮุนไซน์บานเฉลี่ยราคาในขนมซันในสัตว์กษัตริย์มุ้ยบานบริฮาริกุนท้ามีน้ำนางเรียกคณะปะซอมแรงซี่หนึ่งลูกซอมแรงซี่พร้อมแต่งเนี่ยวิพีไอกระเรียมวยจำนวนบานในเยธาประเทศกัมพูชีคือทัดกรรมอัตพลระบาดจันเหมือนบานเลือกโยกปัญหาจมลู่ในสมบทจันทร์กลางตะบงนู้เมาปีพีสาดอสไรในขนมระเบียบเวเรียนุเตลูกนิยุรันมัตรยนไซน์บานมีนประสาท้ากาวิพีบายนู่คือจะกาเมืองเงี้ยมอกเลือรัฐาปิบาลกรอมกาดังนอมรบลูกนึ่งประจีจีดกัมพูชีด้ลูกมันอาจจะตัวโยกบานเตะบาดตัวสำเร็จขมายอเมริกันนึ่งจับสายสายอัดสำเร็จสดายยมปีมัตเตอริกุนแตงลายเลือรัฐาปิบาลคือเตาบานจูบนังกาปะในไซน์นึ่งปฏิกรรมคลังปีนิยุรันมัตรยขมายคือสมดายชนไซน์บาน
Hơi xôm chùm riêp thạc xài át xùm lấy ní cư trời bàn đọa sẵn chênh mọc bì kê hạt tùm bò vật chú ở dì xà rấy. Bà thời chọp chùm mùi ní phong đá, dương khu nhóm có bàn đọa sẵn mặt tệ bà chìu bà rọt mà nét, đại bàn hào chôl mọc vật chú xùm bọc môm nơi khu nông bà tê Campuchia. Đàm bây bình chênh mặt tệ rồi bọc quạt chùm vinh ca bà chùm cầm bù là diễn. Bà thời dương khu nhóm xôm chùm nhỏ lùng lục sẵn bà mệt tiếng ó, tam đàn đôi tò tơ bà. លោកអ្នកនាងមនស្សនាមចិត្តមេត្រីសាធារណជនមើលឃើញថារដ្ឋាភិបាលកម្ពុជាតែបញ្ចេញប្រតិកម្មជាបន្តបន្ទាប់ប្រឆាំងនឹងមតិរិះគន់របស់មន្ត្រីអង្គការសង្គមស៊ីវិលនិងពីអ្នកវិភាគឯករាជ្យដែលបញ្ចេញមតិតេញតឹងចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលមន្ត្រីឬក៏ក្រុមហ៊ុនឯកជនដែលពាក់ព័ន្ធហេតុនេះក្រុមអ្នកវិភាគឯករាជ្យផ្ដល់ហេតុផលថាមុនពេលដែលអង្គការសង្គមស៊ីវិលឬអ្នកវិភាគបញ្ចេញមតិរិះគន់នោះគ
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលកម្ពុជាតាមការសុបិនឃើញនោះទេមតិរិះគន់របស់ពួកគេគឺធ្វើឡើងក្នុងគោលបំណងជួយផ្ដល់ជាព័ត៌មាននិងដើម្បីឲ្យរដ្ឋាភិបាលនិងថ្នាក់ដឹកនាំទប់ស្កាត់ភាពអសកម្មនិងចំណុចអវិជ្ជមានទាំងនោះនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នត្រូវបានគេមើលឃើញថា រដ្ឋាភិបាលកម្ពុជាតែងតែបញ្ចេញប្រតិកម្មជាបន្តបន្តនៅពេលមានការលើកឡើងឬការរិះគន់ពីមន្ត្រីគណៈបកប្រឆាំងអ្នកវិភាគអៃក្រិចអំពីដំណើរការគ្រប់គ្រងប្រទេសឬរិះគន់ទៅលើទង្វើណាមួយរបស់រដ្ឋាភិបាលដែលគេយល់ថាមិនល្អនោះទាក់ទងទៅនឹងបញ្ហានេះក្រុមអ្នកវិភាគអៃក្រិចបានលើកហេតុផលថា ការបញ្ចេញទស្សនៈណាមួយរបស់សង្គមស៊ីវិលឬអ្នកវិភាគនោះគឺគេបានសិក្សាស្រាវជ្រាវល្អិតល្អន់អំពីបញ្ហាទាំងនោះហើយរាល់ការលើកឡើងទាំងនោះក្នុងគោលបំណងស្ថាបនានៅសកម្មភាពរបស់រដ្ឋាភិបាលនិវិភាអៃក្រិចលោកមនុស្សសុកទូចបានអធិប្បាយថានៅក្នុងសង្គមប្រជាធិបតេយ្យទោះបីភាគីណាបញ្ចេញមតិយ៉ាងណាក៏ដោយគេមិនត្រូវបដិសេធ ចំពោះការបញ្ចេញមតិរបស់ភាគីណាមួយនោះទេពីព្រោះវាគ្រាន់តែជាការលើកឡើងតែប៉ុណ្ណោះក៏ប៉ុន្តែ